សហព័ន្ធសារព័ត៌មានអន្តរជាតិហៅកាត់ជាភាសាអង់គ្លេសថា IFJ International Federation of Journalists បង្ហាញរបាយការណ៍ស្រាវជ្រាវមួយអំពីស្ត្រីកម្ពុជាចូលរួមក្នុងការងារសារព័ត៌មានការផ្សព្វផ្សាយរបាយការណ៍នេះគឺស្របពេលដែលពលរដ្ឋកម្ពុជាប្រារព្ធទិវាសិទ្ធិនារីអន្តរជាតិលើកទី104កាលពីថ្ងៃទី8មីនាម្សិលមិញលោកលេងម៉ាលីមានសេចក្តីរាយការណ៍ដកស្រង់ចំណុចសំខាន់ៗនៃរបាយការណ៍នេះ សហព័ន្ធសារព័ត៌មានអន្តរជាតិIFJធ្វើសេចក្តីសន្និដ្ឋានក្នុងរបាយការណ៍របស់ខ្លួនថាប្រពៃណីវប្បធម៌នៅតែមានឥទ្ធិពលខ្លាំងលើ gender នៅក្នុងប្រទេសកម្ពុជាជាពិសេសមានឥទ្ធិពលខ្លាំងនៅក្នុងវិស័យសារព័ត៌មានការមិនចូលរួមរបស់ស្ត្រីក្នុងវិជ្ជាជីវៈសារព័ត៌មានគឺមកពីការខ្វះការលើកទឹកចិត្តឬក៏ត្រូវវប្បធម៌ប្រពៃណីធ្វើឲ្យខ្លាចរអាក្នុងការចូលរួម របាយការណ៍នេះបន្តថាស្ត្រីណាដែលនៅបន្តអាជីពជាអ្នកសារព័ត៌មានក៏ត្រូវប្រឈមនឹងឧបសគ្គច្រើនជាងបុរសប្រៀបធៀបជាអ្នកសារព័ត៌មានដូចគ្នាការផ្លាស់ប្តូរឲ្យមានសមភាព gender នៅក្នុងប្រទេសកម្ពុជាគឺត្រូវការពេលវេលាយូរក៏ប៉ុន្តែសហព័ន្ធសារព័ត៌មានអន្តរជាតិរកឃើញថាមណ្ឌលព័ត៌មានស្ត្រីកម្ពុជាបង្ហាញថាការផ្លាស់ប្តូរអាចសម្រេចបានការកត់សម្គាល់ដោយឥតសង្ស័យក្នុងទស្សវត្សកន្លងមកនេះ គឺស្ត្រីបានបោះជំហានឆ្ពោះទៅរកអាជីពសារព័ត៌មានគួរឲ្យកត់សម្គាល់ដែរដើម្បីឲ្យសម្រេចបានគោលដៅសមភាព gender សហព័ន្ធសារព័ត៌មានអន្តរជាតិផ្ដល់អនុសាសន៍ថាអង្គការសារព័ត៌មាននានាត្រូវតែបង្កើតគោលនយោបាយគ្រប់គ្រងការងាររបស់អ្នកសារព័ត៌មានស្ត្រីនិងអនុញ្ញាតឲ្យពួកគាត់បានចូលរួមក្នុងនីតិវិធីធ្វើសេចក្តីសម្រេចផ្សេងៗសេចក្តីសម្រេចទាំងនោះគឺមានទាំងក្នុងពេលជ្រើសរើសបុគ្គលិកនិងក្នុងការផ្សាយព័ត៌មាន បើមិនបញ្ចូលទស្សនៈរបស់ស្ត្រីទេបញ្ហារបស់ស្ត្រីក៏មិនអាចដោះស្រាយបានត្រឹមត្រូវហើយពាក្យចចាមអារ៉ាមលើស្ត្រីដែលជាវប្បធម៌យូរលង់មកហើយនោះក៏មិនអាចជំនះបានដែរការយាយីរំខានខាងផ្លូវភេទនៅតែជាឧបសគ្គសម្រាប់ស្ត្រីចូលរួមក្នុងវិស័យសារព័ត៌មានដែរប្រការសំខាន់បំផុតគឺត្រូវលើកកម្ពស់ការយល់ដឹងអំពីសិទ្ធិនារីនិងកំណត់យកដំណោះស្រាយល្អៗ ជំហានទី1គឺអប់រំអ្នកសារព័ត៌មានបុគ្គលិកនិងអ្នកគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានអំពីបញ្ហាដើម្បីឲ្យអ្នកសារព័ត៌មានស្ត្រីយល់ថាមានសុវត្ថិភាពនិងងាយស្រួលក្នុងការចូលរួមឬបន្តការងាររបស់ពួកគាត់តទៅទៀតទោះជារកឃើញមានឧបសគ្គច្រើនក្តីក៏មានចំណុចវិជ្ជមានខ្លះដែរដូចជាស្ត្រីខ្លះគាត់បានងាកចេញពីតួនាទីប្រពៃណី ដែលបង្កប់បញ្ជាដោយសង្គមហើយស្វែងរកវិធីផ្សេងផ្លែកៗគ្នាដើម្បីបញ្ចេញទស្សនៈនិងមតិរបស់ខ្លួនពួកគាត់បានឈានចូលក្នុងអាជីពព័ត៌មានវិទ្យុនិងអ៊ីនធឺណិតអ្នកបញ្ចេញមតិតាមបណ្ដាញអ៊ីនធឺណិតនៅកម្ពុជាដែលគេស្គាល់ថា Clogger គឺជាចលករមួយនៅពីក្រោយការផ្លាស់ប្តូរនេះដែលធ្វើឲ្យពួកគាត់អាចបញ្ចេញមតិខ្លួនឯងដោយសេរីនិងធ្វើការដោយមិនសូវមានឧបសគ្គដូចដែលអ្នកសារព័ត៌មានស្ត្រីធ្លាប់ជួបជាយូរមកហើយនោះទេ អគ្គលេខាធិការរងនៃសមាគមកម្ពុជាការពារអ្នកកសែតលោកជាងសុខាមានប្រសាសន៍ថាបច្ចុប្បន្ននេះលោកក៏សម្គាល់ថាមានស្ត្រីច្រើនបង្គួរចូលរួមក្នុងអាជីពសារព័ត៌មាន ឥឡូវហ្នឹងខ្ញុំមើលឃើញថាស្ត្រីមានភាពច្រើនហើយដែលគាត់ចូលរួមប្រឡូកនៅក្នុងវិស័យសារព័ត៌មានយើងហើយគាត់មានសមត្ថភាពដូចបុរសដែរពេលខ្លះគាត់ធ្វើការល្អជាងបុរសៗផងព័ត៌មានមួយចំនួន អញ្ចឹងហើយខ្ញុំគិតថាការដែលចូលរួមនៅក្នុងវិស័យសារព័ត៌មានរបស់ស្រីនេះគឺមានប្រសិទ្ធភាពណាស់ហើយរំឬក៏ក្តីភ័យព្រួយរបស់ឪពុកម្ដាយនៅក្នុងវិស័យនេះខ្ញុំគិតថាជាគំនិតបោះចាស់ចាស់ប៉ុន្តែសម័យនេះហើយមេៗក៏មានការយល់ដឹងច្រើនក៏ចង់មានការអភិវឌ្ឍក៏ចង់រៀនចង់ដឹងចង់ឃើញក៏ចង់បង្ហាញអ្វីដែលគាត់បានឃើញតាមរយៈសារព័ត៌មាននេះអញ្ចឹងខ្ញុំគ្រប់គ្រងនិងជំរុញឲ្យមានស្ត្រីនៅក្នុងវិស័យ
ដែលបានបង្ហាញពីសមត្ថភាពរបស់ខ្លួនក្នុងការចូលរួមការកូនេឡាថ្លែងថានៅក្នុងសង្គមកម្ពុជាអ្នកកសែតស្ត្រីមានឧបសគ្គមួយចំនួនមិនត្រឹមតែបញ្ហាវិជ្ជាជីវៈខ្ពស់ប៉ុណ្ណោះទេប៉ុន្តែស្ត្រីត្រូវរក្សាចរិយាមារយាទរៀបការទន់ភ្លន់ទាំងការនិយាយស្ដីទាំងការដើរហើរហើយត្រូវនៅក្នុងផ្ទះវប្បធម៌នេះហើយដែលធ្វើឲ្យស្ត្រីគ្មានទឹកចិត្តចូលរួមក្នុងវិស័យសារព័ត៌មាន ឧបសគ្គមួយក្នុងចំណោមឧបសគ្គជាច្រើនគឺការយល់ដឹងរបស់ប្រជាពលរដ្ឋទីមួយគឺការងារសារព័ត៌មានត្រូវបានគេពិចារណាថាជាការងារទទួលប្រាក់ខែតិចនិងប្រឈមមុខខ្លាំងទន្ទឹមគ្នាដែលសារព័ត៌មានមានសារៈសំខាន់ខ្លាំងការងារនេះក៏មានគ្រោះថ្នាក់ខ្លាំងដែរនៅប្រទេសដូចជាកម្ពុជាដែលនេះទីរដ្ឋមិនសូវបានគេអនុវត្តពេញលេញមានអ្នកសារព័ត៌មានខ្លះត្រូវគេបាញ់សម្លាប់ដោយសារតែអត្តបទគេបានសរសេរ ការសិក្សាបង្ហាញទៀតថាការងារសារព័ត៌មានជាវិជ្ជាជីវៈមួយគេមិនសូវគោរពទេនៅប្រទេសកម្ពុជាការស្ទាបស្ទង់មតិក៏មិនទាន់បង្ហាញការផ្លាស់ប្ដូរចិត្តគំនិតទីដែរ
ការចេញរបាយការណ៍ស្តីពីសារព័ត៌មាននិង gender នៅកម្ពុជានេះគឺទាក់ទងនឹងការស្រាវជ្រាវរបស់ IFJ អំពីការចូលរួមរបស់ស្ត្រីនៅក្នុងវិស័យសារព័ត៌មានដែលចំណាយពេលអស់ 6 ខែហើយធ្វើឡើងនៅប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកចំនួន 7 រួមមានប្រទេសកម្ពុជាឥណ្ឌាម៉ាឡេស៊ីនេប៉ាល់ស្រីលង្កាប៉ាគីស្ថាននិងវ៉ានូអាទូខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីរាជធានីភ្នំពេញ